ទស្សនិកជនជាទីមេត្រីនៅក្នុងចំណុចទ្វេភាគីរវាងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកមហាធីម៉ូហាម៉ាត់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីនៅវិមានសន្តិភាពនាព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2019កម្ពុជាម៉ាឡេស៊ីបានបង្ហាញអំពីការបដិញ្ញាចិត្តនៅក្នុងការលើកកម្ពស់អាស៊ានឲ្យសម្រេចបានសមាហរណកម្មដែលមានសាមគ្គីភាពនយោបាយស្អិតរមួតមេដឹកនាំកម្ពុជាម៉ាឡេស៊ីនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2019បានបង្ហាញអំពីការបដិញ្ញាចិត្តរួមគ្នាដើម្បីលើកកម្ពស់មជ្ឈភាពអាស៊ានដើម្បីសម្រេចបាននូវសមាហរណកម្មមួយដែលមានសាមគ្គីភាពនយោបាយស្អិតរមួតការបង្ហាញការពេញចិត្តលើមិត្តភាពប្រទេសទាំងពីរបានធ្វើឡើងនៅក្នុងជំនួបទ្វេភាគីរវាងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជាមួយលោកមហាធីម៉ូហាម៉ាត់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីនៅវិមានសន្តិភាពនាព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2019សេចក្តីថ្លែងការរួមរបស់កម្ពុជាម៉ាឡេស៊ីបានឲ្យដឹងថានៅក្នុងបរិបទអាស៊ានប្រទេសទាំងពីរបានបញ្ជាក់ជាថ្មីអំពីការបដិញ្ញាចិត្តដើម្បីឈានទៅរកការសម្រេចឲ្យបាននូវសមាហរណកម្មសេដ្ឋកិច្ចដែលជាគោលដៅចុងក្រោយរបស់អាស៊ានសេចក្តីថ្លែងការណ៍រួមបានបន្តថាប្រទេសទាំងពីរនឹងបន្តធ្វើការរួមគ្នាដើម្បីលើកកម្ពស់មជ្ឈភាពអាស៊ាននិងដើម្បីសម្រេចបាននូវសមាហរណកម្មមួយដែលមានសាមគ្គីភាពនយោបាយស្អិតរមួតសមាហរណកម្មសេដ្ឋកិច្ចការទទួលខុសត្រូវសង្គមនិងផ្អែកលើគោលការណ៍ច្បាប់ការតម្រង់ទិសដើម្បីប្រជាជននិងផ្ដោតសំខាន់លើប្រជាជនលោកមហាធីម៉ូហាម៉ាត់និងភរិយាបានអញ្ជើញមកដល់ប្រទេសកម្ពុជានៅព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2019ដើម្បីបំពេញទស្សនកិច្ចផ្លូវការរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែកញ្ញាឆ្នាំ2019ទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីវ័យចំណាស់ជាងគេនៅលើពិភពលោករូបនេះធ្វើឡើងតបតាមការអញ្ជើញរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដំណើរទស្សនកិច្ចផ្លូវការរបស់បណ្ឌិតមហាធីម៉ូហាម៉ាត់នៅកម្ពុជានឹងរួមចំណែកកាន់តែប្រសើរក្នុងការពង្រឹងនិងធ្វើឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតនៅចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការជិតស្និទ្ធដ៏ល្អរវាងកម្ពុជានិងម៉ាឡេស៊ីទាំងនៅក្នុងក្របខ័ណ្ឌទ្វេភាគីតំបន់និងអន្តរជាតិនេះបើតាមក្រសួងការបរទេសកម្ពុជាម៉ាឡេស៊ីបានភ្ជាប់ទំនាក់ទំនងការទូតនៅថ្ងៃទី31ខែសីហាឆ្នាំ1957តែនៅក្នុងពេលកម្ពុជាជួបវិបត្តិដោយភ្លើងសង្គ្រាមពីឆ្នាំ1969ដល់ឆ្នាំ1975ប្រទេសទាំងពីររក្សាចំណងការទូតនៅត្រឹមកម្រិតភិរៈធីរីស្ដីទីមាននិវេសនដ្ឋាននៅទីក្រុងប៉េកាំងកម្ពុជានិងម៉ាឡេស៊ីបានភ្ជាប់ទំនាក់ទំនងការទូតឡើងវិញនៅថ្ងៃទី19ខែធ្នូឆ្នាំ1991